ុណព្រះអង្គសម្រាប់ឱកាសជាថ្មីទៀតដែលមានឱកាសដើម្បីប្រកបព្រះព្រះចាស់សម្រាប់ជាមួយអង្គគួយជាមួយគ្រូបងប្អូនទាំងនេះអរគុណព្រះអង្គដែលសម្រាប់សកម្មភាពមុនពិសេសជំនុំជួយឃើញជួយឡើងចូលឡើងចូលម្នាក់សម្ដែងជាសេមោសម្ដែងអត់ដឹងថាប្រហែលគួរអត់ទៅអរគុណព្រះអង្គដែលបានជួយជំរុញពីកានមកអរដូចហើយដូចសិស្សរបស់មនីនសម្រាប់ជាដល់ពីមកសូមអរគុណព្រះអង្គយោតែអង្គមានបានតាមព្រះព្រះអង្គមកចា៎នៅពេលដែលអរគុណព្រះអង្គយើងឃើញបញ្ញាមួយដែលព្រះបានដាក់ឲ្យយើងសម្រាប់ជីវិតរបស់យើងតែខ្ញុំសូមនិយាយពីមនុស្សទូទៅគឺថាតែបងប្អូនតែខ្ញុំតែអ្នកគ្នាយើងតែទៅលើពីថាស្រឡាញ់ហើយជឿថាបងប្អូនតែអ្នកគ្នាដែលនេះជាច្រើនទីសក្ការៈរបស់ពីថាស្រឡាញ់តែខ្ញុំនិយាយតែថាយើងនិយាយទៅជាមួយពួកដែរយើងនិយាយទៅពួកបងប្អូនយើងនិយាយមកមកថាពាក្យស្រឡាញ់គឺយើងប្រើប្រាស់ជាមួយអ្នកដែលយើងជាសាធិយើងជាបងប្អូនយើងជាក្រុមគ្រួសារយើងជាអ្នកដែលជាសាធិហើយគ្រប់គ្នាចូលចិត្តស្ដាប់ពាក្យនេះដូចថាប្រហែលជាបងប្អូនខ្លះបើសម្រាប់អ្នកដែលមានគ្រួសារជាសិទ្ធសិទ្ធសាធិនិយាយគ្រប់គ្នាដូចថាចង់ឮចិត្តពីមកដៃខ្លួនឯងហើយជឿថាអ្នកខ្លះប្រហែលជាអត់គុណក្រមនេះមួយទៀតនឹងចាំលើកដែរទៀតថាបងស្រឡាញ់អូនខ្ញុំឃើញស្ទេតថាមកពាក់អំមួយហើយខ្ញុំឃើញគ្រូសាស្ត្រគាត់អញ្ចឹងអានេះថាគ្រូសាស្ត្រគាត់មានសេចក្ដីគោរពសមាជិកខ្ញុំតែឃើញខ្ញុំឃើញប្រព័ន្ធគាត់ផងដែរមុនថាបោកឆ្នាំអីនៅតែលើកពាក្យនឹងហើយទោះជាថានិយាយតែមកខំក៏ទៅក៏នៅតែនិយាយតែមកនៅពេលដែលចង់និយាយថាបើទេតែគាត់នៅជាមួយគ្នាតែតែមួយទៀតពីព្រោះគាត់ប្រសាធ្វើការចុចចុចទៅខែអីបាត់ជាការមកទៅទៀតទៅនឹងទៅប៉ុន្តែបើសិនជានៅពេលដែលគាត់នៅផ្ទះគឺគាត់តែនិយាយថានៅពេលដែលគាត់ឡើងវិញគាត់និយាយថាមកគាត់មកស្វាគមន៍អញ្ចឹងថាមនុស្សស្រីគេចង់ឲ្យហើយចូលចិត្តគេបាទហើយចង់ឲ្យពីព្រោះនេះបើយើងនិយាយចង់ទៅភាសាមិនភាសាគាត់ចង់ដឹងថាប្តីរបស់គាត់ទោះជាឆ្ងាយយូរប៉ុណ្ណាទៅតែសម្រាប់គាត់អញ្ចឹងមិនថាមនុស្សគ្រប់គ្នាចូលចិត្តនិយាយជាមួយនឹងចូលចិត្តស្ដាប់ពាក្យនឹងមិនមែនគ្រាន់តែចូលចិត្តនិយាយបាទថាយើងចូលចិត្តស្ដាប់ពីអ្នកប្តីពីសាធិបងប្អូនរបស់យើងថាយើងមានបងប្អូនយើងមានក្រុមគ្រួសារយើងយើងមានប្រពន្ធកូនយើងដែលស្រឡាញ់យើងគាំទ្រយើងបាទសូមអរគុណបងប្អូនដែលប្រតែព្រះក៏សពហេតុខ្លួនឡើងជាងគេនៅក្នុងសេចក្តីស្រឡាញ់គឺជាបញ្ញាដែលព្រះបានដាក់មកអស់មនុស្សតែម្ដងហើយគឺជាបញ្ញាដែលសំខាន់ជាងគេសូមអរគុណបងសូមឲ្យអង្គមានគ្រូនៅក្នុងបងប្អូនដែលបានមកជាមួយខ្ញុំនៅក្នុងព្រះគម្ពីរម៉ាកុសជំពូក12អំឡុងពេលបានមកជាតាមជាមួយគ្នាពីខ28រហូតដល់ខ31បន្ថែមសូមមិនបាច់អានដល់ប៉ុណ្ណឹងទេគឺយើងអានត្រឹមតែពីពាក្យកណ្ដាលខ29រហូតដល់ខ31បានសូមបានទៀងជាមួយខ្ញុំចូលស្ដាប់ចុះអ៊ីស្រាអែលអើយព្រះអង្គម្ចាស់ជាព្រះនៃយើងខ្ញុំត្រូវជាព្រះអង្គម្ចាស់តែមួយព្រះអង្គប៉ុណ្ណោះហើយឯងត្រូវស្រឡាញ់ដល់ព្រះអង្គម្ចាស់ជាព្រះនៃឯងឲ្យអស់អំពីចិត្តអស់អំពីព្រលឹងអ
អស់អំពីគំនិតហើយអស់អំពីកម្លាំងនឹងឯងនោះហើយជាបញ្ញាទី1ហើយបញ្ញាទី2ក៏បែបដូចគ្នាគឺថាត្រូវអោយស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងគ្មានបញ្ញាណាទៀតធំជាងបាត់ទាំងពីរនេះទេបាទសូមអរគុណបងសូមអរគុណអ្នកជិតខាងទាំងអស់គ្នាបបិនប្រមាណព្រះជីវត្រៃនៅព្រះមេមោសនៅក្នុងគុំដែលគុំស្ថានសួរគុំផលីប្រហែលជាគុំសំអរគុំប្រងចាក់សីលាពលីនៅឱកាសជាថ្មីទៀតដែលប្រទានពរដល់គុំគុំដែលគ្នាបានចូលទៅជាគុំប្រងចាក់ប្រការស្វាយគុំប្រងចាក់ស្ដាប់ព្រះគុំប្រងចាក់ជាស្ដាប់ការប្រងចាក់ជាមួយគ្នាហើយនៅលើនេះទៀតដែលគុំគុំដាក់គ្នាត្រូវទទួលយកនៅព្រះគុំប្រងចាក់សូមប្រទានពររបស់បងគុំគុំដាក់គ្នាឲ្យមានកម្លាំងទាំងបញ្ញាទាំងសុខភាពនៅមកពីប្រងចាក់ក្នុងការទទួលយកព្រះគុំប្រងចាក់ចូលជិះតាមគុំគុំដែលជាចាត់ចែងក្នុងក្នុងព្រះគុំប្រងចាក់សូមប្រងចាក់របស់ព្រះគុំគុំតាមមកព្រះគុំប្រងសូមឲ្យគុំគុំបានឆៃឆាយពីព្រះគុំប្រងចាក់ទៅឲ្យគុំគុំប្រាថ្នាព្រះញាណរបស់គុំគុំនោះហើយព្រះគុំគុំសូមអរគុណព្រះសូមគុំលើជាមួយគុំគុំដាក់គ្នាគុំគុំសូមអរគុណផ្សាយពេលវេលានេះគឺជាមានព្រះចាក់ពីសិស្សសូមមកជាគុំបានតែតែលោកចាំឲ្យសួរខ្លួនឯងក៏ដូចជាចង់សួរបងប្អូនថាហេតុអ្វីបានជាព្រះរកថាសេចក្តីស្រឡាញ់ជាបញ្ញត្តិដ៏ធំជាងគេនៅក្នុងព្រះទូរ៉ាចាហេតុអ្វីក៏ព្រះបានដាក់បញ្ញត្តិមួយសម្រាប់យើងទាំងគ្នាហើយជាបងប្អូនខ្លះគាត់មានសេចក្តីស្រឡាញ់ដែរប៉ុន្តែសេចក្តីស្រឡាញ់បងប្អូនតែជាមួយគ្រួសារចាំនេះថាមិនបានមានកម្រិតប្រហែលជានៅពេលដែលគាត់ស្រឡាញ់ដែរគាត់អត់ប្រមានបញ្ហានេះអញ្ចឹងគាត់នៅស្រឡាញ់ដែរប៉ុន្តែនៅពេលដែលចាប់ផ្ដើមមានបញ្ហាជាមួយគ្នាគាត់ប្រមាថគាត់ចិត្តចាំនិយាយថាគាត់ប្រមាថនឹងធ្វើឲ្យភាពស្រឡាញ់របស់គាត់នៅលើដើមនេះគឺជាចំណុចខ្វះខាតរបស់គាត់តែសួរថាព្រះសុខនឹងគាត់គឺបងបានស្រឡាញ់យើងជាមួយនៅក្នុងព្រះគម្ពីរខាងជំពូក3ខ16ជំពូកនេះជំពូកនេះកាលពីដើមខែមុនគឺជាការបបោចាំខោពីនេះមកព្រះបានសម្ដែងសេចក្តីស្រឡាញ់ចំពោះបាក់នៅតែសម្រាប់នាំទៅដល់គ្នាមិនមែនជាស្រឡាញ់បងប្អូននេះបានថាព្រះស្រឡាញ់យើងព្រះស្រឡាញ់បងប្អូនស្រឡាញ់ខ្ញុំស្រឡាញ់ខ្លួនខ្លួនទាំងអស់គ្នាជាមួយស្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកបានម្ល៉េះបានជាទ្រង់ប្រទានព្រះជាទ្រង់តែមួយដើម្បីជួយដល់យើងទាំងអស់គ្នាព្រោះតែស្វែងផងដែរយើងកំពុងតែមានថាយើងជាមនុស្សដែលមានបានប៉ុន្តែព្រះបានប្រទានព្រះជាទ្រង់បងបានជាមកដើម្បីជួយយើងឲ្យរួចពីអំពើបាបរបស់យើងយើងជឿថាប្រហែលជាបងប្អូនមិនដែលឃើញទេនៅតែយើងជាហេតុដែលនាំឲ្យយើងចែកទៅដល់គុណជាគ្រូប្រងចាំអញ្ចឹងយើងជឿនេះចូលមកក្នុងខុសពីយើងវិញនៅក្នុងខ30សូមបានមើលនៅក្នុងខ30ហើយឯងត្រូវស្រឡាញ់ដល់ព្រះអង្គម្ចាស់ជាព្រះនៃឯងហើយអស់ពីចិត្តនោះសូមឲ្យគ្រូអ្នកគ្រូអរបងប្អូនអរគ្នាបានចាប់អារម្មណ៍នៅក្នុងខថាហេតុអ្វីក៏បងឲ្យយើងស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តវាជាថាចិត្តមនុស្សខុសពីចិត្តរបស់ព្រះព្រះស្រឡាញ់មនុស្សអស់ដែរខ្លាចខ្លួននេះប៉ុន្តែចិត្តមនុស្សតាំងពីប្រុសតាំងពីស្រីគឺជាថាចិត្តមនុស្សបច្ចុប្បន្ននេះរីហូតបែបមនុស្សដែលថាបច្ចុប្បន្ន
ពេលខ្លះសម្លាញ់ចិត្តទៅក៏សម្លាញ់ទៅពេលអត់សម្លាញ់ចិត្តទៅក៏អត់សម្លាញ់ទៅពេលខឹងអីវាទៅក៏ដកសម្លាញ់ទៅអញ្ចឹងចិត្តមនុស្សមិនចេះដែរអញ្ចឹងមិនព្រះថាឲ្យយើងសម្លាញ់ព្រះនៅអង្គចិត្តបើសិនជាយើងសម្លាញ់ព្រះអង្គចិត្តទៅបងប្អូនចាប់បានធ្វើថាល្អបងប្អូនចាប់បានសម្លាញ់ជាចិត្តខាងណាចំណុចទី2សម្លាញ់ព្រះឲ្យអស់ពីព្រលឹងព្រះបានប្រទានព្រលឹងឲ្យមនុស្សព្រលឹងរបស់យើងគឺសម្រាប់គេសម្រាប់សសានការព្រះសម្រាប់ស្វែងគុំព្រះអញ្ចឹងបានថាព្រះអង្គប្រទានព្រលឹងវិញ្ញាណរបស់យើងសម្រាប់សសានការបានសម្រាប់ស្វែងគុំព្រះអញ្ចឹងសូមសម្រាប់ព្រះឲ្យអស់ពីព្រលឹងផងសម្រាប់ព្រះអង្គចិត្តឲ្យសម្រាប់ព្រះអស់ពីព្រលឹងទៀតសម្រាប់ព្រះឲ្យអស់ពីព្រលឹងពីព្រោះគំនិតរបស់យើងតែងតែចង់មានចិត្តពីព្រះបងប្អូនដែលជាច្រើនបងជឿថាតែលោកគ្រូអ្នកគ្រូតែបងប្អូនតែខ្ញុំពេលខ្លះមានការមានការសង្ស័យចុះព្រះព្រះបើខ្ញុំអត់ឲ្យគ្រូព្រះមកទៅមកផងចាប់ដល់ខ្លួនឯងសង្ស័យខ្លួនឯងចាប់ដល់ចង់មានចិត្តប្រើគំនិតខ្លួនឯងចិត្តសូមស្រឡាញ់ព្រះអស់ពីគំនិតដើម្បីឲ្យយើងយកគំនិតរបស់យើងសម្រាប់ស្ដារថាបងស្វែងគុំរបស់ចិត្តសម្លាញ់ព្រះឲ្យអស់ពីកម្លាំងព្រះបានផ្ទៀងកម្លាំងឲ្យយើងកម្លាំងនោះមានកតានព្រឿជាខ្លាំងគាត់មានកម្លាំងខ្លាំងគាត់អាចធ្វើផ្សេងផ្សេងបានច្រើនអ្នកខ្លះគាត់អាចធ្វើការងារបានល្មមតែកតានកម្លាំងរបស់គាត់ប៉ុន្តែព្រះឲ្យយើងសម្លាញ់ឲ្យអស់ពីកម្លាំងយើងមានអញ្ចឹងតែពេលយើងសម្លាញ់ព្រះអស់ពីកម្លាំងយើងមានគឺយើងបានតែគឺយើងប្រកបកម្លាំងរបស់យើងសម្រាប់កម្លាំងរបស់ព្រះនេះគឺជាតម្លៃព្រះទៀងរយព្រះទៀងកម្លាំងឲ្យយើងសម្រាប់សារព្រះព្រះទៀងកម្លាំងឲ្យយើងសម្រាប់តម្លៃព្រះនេះគឺជាចំណុចដ៏សំខាន់សូមអនុញ្ញាតបានដល់គម្ពីរម៉ាថាយចំពោះ6ខ24មិនប្រព្រឹត្តបានឲ្យយើងសម្រាប់ព្រះអស់អំពីចិត្តអស់អំពីប្រលឹងអស់អំពីនិតអស់អំពីកម្លាំងព្រមឲ្យយើងសម្រាប់អេផ្សេងខ្លះចឹងទីព្រោះបបបងប្អូនសម្លាញ់ព្រះអស់ចិត្តហើយអ្វីការងាររបស់គឺបងប្អូនមិនសម្លាញ់មិនចិត្តខាងសម្លាញ់អីដូចតែព្រះបន្ទូលរបស់ខ្ញុំសូមព្រះបានជាមកឲ្យយើងសូមជាបានអានជំនួសគ្នានៅក្នុងព្រះគម្ពីរម៉ាថាយជំពូក6ខ24នេះជាមូលហេតុដែលព្រះឲ្យយើងសម្លាញ់ត្រង់ជាទី1អស់ពីចិត្តអស់ពីព្រលឹងអស់ពីគំនិតអស់ពីកម្លាំងសូមបានអានសូមបងប្អូនបានផ្ទៀងជួយខ្ញុំគ្មានអ្នកណាអាចនឹងបំរើចំណាយពីអ្នកបានទេត្បិតអ្នកនោះនឹងស្អប់មួយហើយស្រឡាញ់មួយឬស្មោះត្រង់នឹងមួយហើយជួយមានមួយអ្នករកគ្នាពុំអាចនឹងគោរពដល់ព្រះហើយនឹងទ្រព្យសម្បត្តិផងបានទេបងប្អូនឃើញពីព្រោះបើសិនជាបងប្អូនមិនស្រឡាញ់ព្រះហើយអត់ពីជីវិតតែពូនឹងទេពីស្ដាប់បងប្អូនចាប់បានមានមកស្រឡាញ់ទ្រព្យសម្បត្តិសម្លាញ់មកតែដែលយើងមើលឃើញរាល់តែអត់សម្រាប់ព្រះមិនយកមកធ្វើព្រះផងព្រះគង់នៅជាមួយបងប្អូនបងប្អូនខ្លាំងថាខ្ញុំធ្វើអង្គទៅមានពេលដែរដែលឲ្យបងប្អូនធ្វើមកអង្គទៅប៉ុន្តែឈ្មោះថាសេចក្តីជំនឿបានន័យថាជំនឿគឺជាការជឿពីចិត្តដែលសង្ឃឹមថាបានពីការដែលមកជាទីសង្កត់ពីការដែលមកឃើញនេះបានជាប្រាប់ពីថាជំនឿចាំអរិទ្ធពពកដែរសូមសរសើរព្រះតាអស់ពីចិត្តគុំអមរើចង្វាយនេះ
都不经手来就可以，生活经打单就可以。那可能就没听病，在这那边，那他们也通不靠，那就白讲，就听我就是听我，都是来到老家，就没听病。ត្រូវស្រឡាញ់និងចិត្តខាងឲ្យដូចខ្លួនឯងចំណុចនេះគឺពិបាកណាស់តែបងប្អូនខ្លះហើយនិយាយថាអូគាត់ណាស់ស្លាញ់ព្រះទី1ស្លាញ់និងចិត្តខាងទី2គឺជាបញ្ជារបស់ព្រះដែលអស់បញ្ជាឲ្យយើងស្លាញ់មិនមែនថាពេលខ្លះយើងនិយាយថាអូអ្នកនេះខ្ញុំគួរស្លាញ់អ្នកនេះខ្ញុំស្លាញ់បានខ្ញុំគួរស្លាញ់ប្រសិនបើបងប្អូនឯងបើយើងសឹកចិត្តថាមកជាល្អគ្រប់គ្រងសម្រាប់ព្រះសាលាមួយអាចជាប្រមាណតែតែលោកគ្រូលោកគ្រូតែបងអូនតែគ្នាតែខ្ញុំខ្លួនឯងមុនពេលដែលយើងមកជាបងលោកគ្រូលោកគ្រូបងប្អូនអ្នកទាំងអស់យើងជាមនុស្សដែលស័ក្តិសមអរព្រះមកសាលាយើងយើងអាចសួរខ្លួនយើងមិនអត់ទេមនុស្សគ្រប់គ្នាជាប់ជានិស័យថាទីណាមកយើងជាមនុស្សដែលមិនស័ក្តិសមដាក់ក្នុងសង្គមយើងនេះថាអង្គសង្គមបងបានកើតមកមកស្រឡាញ់អញ្ចឹងហើយបានបងតាក់បញ្ញាពួកយើងស្រឡាញ់ព្រះឆ្លើយតបនឹងសេចក្តីស្រឡាញ់ព្រះព្រះស្រឡាញ់ចិត្តខាងយើងសូមយើងអរគុណបានអានជាមួយគ្នានៅក្នុងពីរោងចំពោះ12ខ10ពីរោងជាគុណបីផងខាងឯងសេចក្តីស្រឡាញ់ជាបងប្អូនលោកចូលមានចិត្តខ្លងគ្នាទៅវិញទៅមកចុះខាងឯងសេចក្តីរងអានលោកឲ្យខំរងអានគេជាមួយបងប្អូនឯងគឺជាអ្នកអង្គខាងវិញមួយខ្ញុំយកសារមកជូនជីវិតដែរតែពេលខ្លះខ្ញុំខ្លួនឯងពិបាកស្ទើរនៅក្នុងតែអ្នកចិត្តខែបងប្អូនពេលខ្លះគាត់ពេលចិត្តខែយើងទៅថាបងប្អូនឡើយហើយយើងថាបងប្អូនយើងអត់ទំនោរវិញតែតាមមកវិញចំណុចរបស់គាត់នៅពេលដែលគាត់ធ្វើគោលឬគោលគាត់មានរបស់វិញគាត់ធ្វើខ្លៃឬគាត់តែណាស់ឆ្ងាយទៅនឹងផ្លែឈើគាត់ចាប់បានយកបានជាជាតិអ្នកជាប់ប្រងគឺគោលរបស់ជំនួយអញ្ចឹងសម្រាប់ទីជាលើអរដែលយើងបានមានពីបែបហើយចង់និយាយថាគឺអរគុណលោកជំនួយតាមនេះគឺយើងអរគុណដែលបានជួយដល់យើងជួយបើសិនជាយើងអស់សាយដល់ទីអរយើងខំរកតែទីទោះជាគេមិនមែនជាមនុស្សអរគេមិនល្អសម្រាប់យើងប៉ុន្តែនៅពេលដែលយើងធ្វើល្អដល់គេយើងទៅមកដល់ជាឆ្នោតដល់គេគេខំតែចិត្តរបស់គេអាចប្រៃចិត្តពីការដែលមិនធ្វើមិនល្អចំពោះយើងតែជាមនុស្សអរដាក់យើងវិញយើងជឿជឿថាជាសាមកខ្ញុំគាត់ធ្លាប់ណាអ្នកជិតខាងគាត់ស្រឡាញ់គាត់មកខ្ញុំបើខ្ញុំពេលខ្លះខ្ញុំមានចំណុចខ្វះខាតខ្លួនឯងខ្ញុំតែច្រើនតែខ្ញុំដាក់គេទៅសុខសប្បាយផងជាគ្រូអត់ហើយតែខ្ញុំគាត់ទេគាត់ចិត្តខាងនេះគាត់ខ្លួនសូម្បីតែជិតខាងខ្ញុំខ្លួនឯងពេលខ្លះខ្ញុំក៏ស្គាល់ទៀតផងតែមកខ្ញុំគ្រប់គ្នាគឺគាត់ស្គាល់គឺគាត់ខំរកអែនទីជំនុំនេះដល់អស់ហើយខ្ញុំសារមកខ្ញុំចំណុចខ្លួនសូមយើងបានតាមពី1ពេត្រុស4ខ8ព្រះគម្ពីរ1ពេត្រុសខ្សែទី1ចំពោះ4ខ8សូមបានទីជាមួយខ្ញុំ
តែមុនដំបូងរបស់ត្រូវឲ្យអ្នករាល់គ្នាមានសេចក្តីស្រឡាញ់គ្នាអត់អស់ពីចិត្តដោយស្រឡាញ់និងគ្រប់បានអំពើបាបជាសេចក្តីស្រឡាញ់ប្រសិនបើបងប្អូនមានចិត្តស្រឡាញ់អ្នកចិត្តថែស្រឡាញ់បងប្អូនស្រឡាញ់ក្រុមគ្រួសារតែជាលោកគ្រូអ្នកគ្រូអង្គមានបងប្អូនអត់គ្នាយើងអត់សូវពិចារណាមើលកំហុសរបស់គេតែបើសិនជាសេចក្តីស្រឡាញ់របស់យើងផងផងសេចក្តីស្រឡាញ់របស់យើងសោបងប្អូនចាប់ដើមអង្គុយមើលតែពីពីផងរបស់សាច់ញាតិបងប្អូននេះចិត្តចប់យើងចាប់ដើមចាណែអូនេះមិនល្អចេះនេះមិនល្អចាតែចំណុចល្អរបស់គេគឺអត់សូវបានមើលតែបងប្អូនណាស់ចាប់បានព្រះមកអស់សេចក្តីស្រឡាញ់តែអត់មានមូលដ្ឋានសូមឲ្យប្រាប់ប្រាស់សេចក្តីស្រឡាញ់របស់ព្រះព្រមចាំបានត្រឹមត្រូវសូមអរយើងមើលតែពីកំហុសឆ្គងរបស់បងប្អូនយើងសាច់ញាតិយើងក្នុងគ្រួសាររបស់យើងពីព្រោះដូចនឹងចេះពីព្រោះថាសូមថាបើសិនជាយើងស័ក្តិសមនឹងឲ្យព្រះអង្គស្រឡាញ់យើងមុននឹងយើងជឿព្រះអង្គហើយជាយើងអត់ស័ក្តិសមពីព្រោះយើងគ្រប់គ្រាមកសូមបានពីព្រោះយើងគ្រប់គ្រាព្រមតែជឿសេចក្តីនេះយើងតែតែធ្វើអពើអាក្រក់យើងតែតែពេលខ្លះបងប្អូនខឹងពេលខ្លះបងប្អូនរួនពេលខ្លះបងប្អូនកេងប្រវ័ញ្ចពីបងប្អូនដែលទៅរបស់នេះសុទ្ធតែជាអពើបាបអញ្ចឹងបើយើងសួរថាយើងសមរបស់ស្ថានភាពអីតែព្រះបានសម្លាញ់យើងព្រះអង្គជាមកប្រោះបងប្អូនព្រះអង្គបានជាមកប្រោះលោកទាំងខ្ញុំទាំងបងប្អូនទាំងអស់គ្នាព្រះអង្គតែតែគុំនៅជាមួយបងប្អូនតែតែអត់ទុកឲ្យយើងព្រះអង្គមិនដែលត្រូវតែអត់ទុកបាទអត់ទោសឲ្យយើងហើយបងប្អូនផ្លិចកំហុសរបស់យើងទៀតខ្ញុំសួរថាមនុស្សភាពច្រើនប្រហែលជាគាត់អាចអត់ទោសឲ្យកំហុសមួយឬពីរឬបីប៉ុន្តែបើសិនជាអ្នកនឹងធ្វើខុសកន្លែងកន្លែងច្រើនដងវិញលើចាប់បានបាក់បោកតែអត់ទោសទៅអស់សុខបីតែមនុស្សដែលខ្លួនឯងស្រឡាញ់ពេលខ្លះក៏យើងប្រហែលអត់ទៅអនឡាញនេះជាចំណុចខ្វះខាតរបស់មនុស្សតែបងអត់ស្គាល់ថាវាជាចឹងប្រសិនបើយើងបាត់ទៅមកទីយើងមានសុវត្ថិភាពសុវត្ថិភាពពួកគេសូមយើងបានមកផ្លិចពីគំរោះគោរបស់គេខ្ញុំនឹងចាំពីខ្ញុំតាមក្មេងធ្វើមកខ្ញុំធ្លាប់ឈ្លោះគ្នាជាមួយបងប្អូនជាពិសេសជាមួយបងប្អូនជាមួយបងប្អូនបាទអាចសិនលើថាគេឈ្លោះបងប្អូនយើងពូទីខ្ញុំទីហើយបងប្អូនទីដោយសារខ្ញុំអត់សូវដែលបានមានបញ្ហាជាមួយបងប្អូនប៉ុន្តែបើបងប្អូនខ្ញុំស្គាល់មានបញ្ហាសូមបងរាមួយក្រាពីថ្មីធ្លាប់មានបញ្ហាខ្ញុំមកក្រាតែឈីមទៅមកពីពេលនឹងទៅជាមួយក្រាគេនឹងធ្លាប់ឈ្លោះវាជាមួយក្រាខ្ញុំឈ្លោះខ្លាំងទៀតឈ្លោះខ្លាំងរហូតអត់និយាយរកគ្នារកតែបងប្អូនចាំនិយាយថាបងប្អូននៅជាបងប្អូនអញ្ចឹងសូមថាពួកជំនុំតរបស់ខ្លួនបើព្រះនៅកត់សម្គាល់ថាអូណារូខុសអានេះ1ណារូខុសអានេះ2ណារូអត់មានស្លេសម្លាញ់ណារូអត់មានការអត់ទុកណារូធ្វើបាបណារូចេះលួចណារូចេះកាប់កេងមកអស់កាប់ទាំងអស់បងប្អូនតើឃើញតែខ្ញុំយើងមានអីទៅជាជំនួយព្រះអាចចូលទៅព្រះបានអត់ទេតែព្រះអង្គមិនអត់ទុកអត់ទុ
ងរបស់យើងបាបរបស់យើងកំហុសឆ្គងរបស់យើងពីអតីតកាលបច្ចុប្បន្នកាលហើយទៅអនាគតកាលគឺព្រះអម្ចាស់អត់ទោសយើងអញ្ចឹងសូមឲ្យយើងប្រាប់ប្រាសសេចក្តីសម្រាប់របស់យើងនេះដោះសេចក្តីសម្រាប់តែព្រះបានសម្រាប់យើងសូមយើងសម្រាប់សម្រាប់យើងសូមយើងសម្រាប់បងប្អូនយើងសម្រាប់ក្រុមគ្រួសារយើងសម្រាប់អ្នកជិតខាងយើងអត់ទោសតែព្រះបានសម្រាប់យើងវិញចាំបងប្អូនសូមជួយអធិប្បាយជាសម្រាប់ជំនឿរបស់បងមិនតែក្នុងក្រុមគ្រួសារយើងដូចថាយើងធ្វើទឹកពុជាមួយយើងអញ្ចឹងសូមជួយជាសម្រាប់ជំនឿអ្វីដែលឃើញបងប្អូនពុជាមួយនេះសេចក្តីស្រឡាញ់ទី1ហើយការអត់ទោសគឺឃើញនៅក្នុងពុជាមួយយើងមានការពីមួយហើយទៅការពីមួយទីសំខាន់មែនតើនៅពេលដែលយើងជាសម្រាប់ជំនឿបើសិនបងប្អូនយើងដូចថាអាចនិយាយខុសឆ្គងអីចំពោះយើងពុតតែអង្គមានបងប្អូនអត់ទោសចេះអត់ទោសគឺចាស់ចាស់ហើយគ្នាទៅស្រឡាញ់គ្នាបំរើបងបន្តជីវិតក្នុងការបំរើបងជាមួយគ្នាសូមជាបានប្រើប្រាស់ក្តីស្រឡាញ់ដែលអត់លេងបន្តែព្រះបានស្រឡាញ់យើងត្រង់អត់ទុកឲ្យយើងធ្វើព្រះអង្គក៏លែងទៅចាំពីកំពងរបស់យើងផងនៅក្នុងព្រះគម្ពីររ៉ូមជំពូក5ខ8ជំនឿសំខាន់ដែលចង់មកបងប្អូនអត់លេងបានជាមួយពីអានដែលតែបន្ថែមនៅក្នុងទីនឹងហើយចាំដែរបន្ថែមសូមគុណជឿតាមបងប្អូនសម្រាប់ជឿហើយអស់សេចក្តីខ្ញុំមានមានបានបងអរគុណទុំឲ្យយើងហើយបងមិនដែរមិនចាំពីកំហុសរបស់យើងនេះប៉ុន្តែហេតុអីគឺយើងសូមចិត្តចាំពីសេចក្តីកំហុសរបស់បងប្អូនយើងបោះចិត្តតែនេះយើងចាំគឺខ្លួនឯងនៅលើទីបងប្អូនបណ្ដាលទៅពីនៅតាមព្រះទូបងយើងហើយខ្ញុំចាំដល់ទៀតខ្លួនមកទីខ្ញុំចង់ចាំនឹងចាំពីកំហុសឆ្គងបងយកដល់អ្នកដែលធ្លាប់ធ្វើខុសជាមួយខ្ញុំមកទីខ្ញុំមកព្រះអាចារ្យនឹងអស់ទៅរឿងដែលអត់ល្អសូមជួយបានមកជួយចាំចង់វាចាំពេញលើវាអស់កាប់វាឲ្យជ្រៅកុំកាយវាហូចមនុស្សមិនពេលដែលធ្វើខុសពេលខ្លះសូមតែយកមួយបុណ្យខ្លួនឯងពេលដែលតែយកទៅខ្លួនទៅពេលដែលធ្វើខុសខ្លួនវាខ្លះចូលចិត្តមើលចាស់អ្នកមានកំហុសអស់មួយជីវិតតែយកតែបងប្អូនបងអង្គុយនៅក៏អង្គុយកាសសម្ពងយើងអត់រួចខ្លួនតែបងអត់ទៅនិយាយថាសូមយើងមិនអត់ទៅអត់ជួយនេះទៅបងសូមចាប់ជាមួយខ្ញុំនៅក្នុងព្រះគម្ពីរមួយក្រុមខុសចំពោះ13ខ8ក្រុមខុសទី1ចំពោះ13ខ8ឯនឹងនេះនៅមានសេចក្តីជំនឿសេចក្តីសង្ឃឹមនិងសេចក្តីស្រឡាញ់តែបីមុខនេះតែសេចក្តីដែលពិសេសជាងគេគឺជាសេចក្តីស្រឡាញ់សូមឲ្យយើងបានចូលចាំហើយយកសេចក្តីស្រឡាញ់ឲ្យបាក់ជាប់នៅក្នុងជីវិតរបស់អស់លោកអ្នកបងប្អូនទាំងនេះហើយជឿថាសេចក្តីស្រឡាញ់នេះនឹងរួមនៅជាមួយយើងអស់មួយជីវិតហើយសូមប្រាប់ថាសេចក្តីស្រឡាញ់នេះបានត្រង់ដែរសូមប្រាប់ថាសេចក្តីស្រឡាញ់នេះអត់បាន
តាមព្រះអតីតរបស់ព្រះដែលព្រះបានបញ្ជាយើងសម្រាប់ព្រះនិងសម្រាប់វិជ្ជាថាព្រះគម្ពីរទាំងមូលបានបញ្ជាក់មកថាមានតែពីរនេះដែលសំខាន់ជាងគេបញ្ញារបស់ព្រះដែលបកប្រកាសក៏សរុបមកក៏មានតែពីរនេះដែរសម្រាប់ព្រះអតិចិត្តអតិគុណិតអតិគុណិតហើយអតិគុណិតសម្រាប់អ្នកចិត្តខាងឲ្យដូចខ្លួនឯងសូមយើងមកចងចាំព្រះទីប្រោះមួយនេះអស់មួយជីវិតរបស់យើងតោះបានសូមអរគុណបងសម្រាប់សម្ដែងចិត្តខាងជីវិតខ្លួនបបិទ្ធព្រមដែរព្រះជីវិតត្រៃនិងព្រះមានរបស់សត្វដែលគុំនៅក្នុងស្ថានសួគ៌ក្នុងផលប្រហែលគុំគុំសូមអរគុណព្រះម្ចាស់សម្រាប់ព្រះទីប្រោះម្ចាស់ដែលមានគុំកាន់គុំគុំតាមព្រះទូគុំដឹងថាគុំគុំដាក់ទីជីវមនុស្សដែលមានបានតែពុទ្ធដែលគុំបានប៉ុន្តែព្រះអង្គបានអត់ទោសអត់គុំគុំហើយព្រះអង្គលោកគ្រប់ទាំងការចងចាំរបស់ព្រះអង្គចាស់ចំពោះគុំបានរបស់គុំព្រះអង្គបានអត់ទោសហើយព្រះអង្គបានពុទ្ធដែលគុំបានរបស់គុំព្រះអង្គគុំគុំដឹងថាព្រះអង្គជាព្រះដែលគុំគុំដែលស្គាល់សូមឲ្យគុំគុំបានមានស្គាល់សូមឲ្យគុំជាព្រះអង្គចាស់សូមឲ្យគុំគុំបានប្រើប្រាស់ស្គាល់សូមសម្រាប់សព្វាសម្រាប់បងប្អូនសម្រាប់ក្រុមគ្រួសាររបស់គុំគុំដាក់ទីអស់មួយជីវិតរបស់គុំគុំដាក់ទីសូមឲ្យគុំគុំដាក់ទីខ្លាចជាមនុស្សដែលគុំគុំដែលស្គាល់សូមឲ្យដែលបងប្អូនព្រះអង្គចាស់ទុំគុំសូមអរគុណព្រះអង្គសូមបងជួយគ្រប់គ្រងខែសាកាពីអស់សេចក្តីសារនេះបានយល់ទៅជីវិតរបស់គុំគ្រប់គ្នាគ្រប់គ្រងព្រះអង្គចាស់ទុំគុំសូមអរគុណទុំគុំសូមថ្វាយព្រះអង្គព្រះអង្គចាស់ថ្វាយសេចក្តីសារទាំងនេះក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គ